បច្ច័យវិជា Update Today សំសាគុំសហស្ថាបនិកក្រុមហ៊ុនខ្នាតយក Alibaba Group Holding LTD លោកចេកម៉ាបានលេចមុខជាថ្មីនៅក្នុងទីក្រុង Hong Kong ដែលលោកបានបើកកិច្ចប្រជុំជាបន្តបន្ទាប់ជាមួយនៅនយោបាយបត្តបត្តិផ្នែកហិរញ្ញវិធុនិងបច្ច័យវិជាចារណ្យយោងតាមការចេញផ្សាយដោយសារព័ត៌មាន Bloomberg បានឲ្យដឹងបន្តថា ក្រោយបាត់មុខអស់រយៈពេល2ឆ្នាំទីបំផុតកម្ពូលមហាសាធិបច្ចេកវិទ្យារបស់ចិនលោកចេកម៉ាបានបង្ហាញខ្លួនជាថ្មីហើយដោយលោកកំពុងតែបើកកិច្ចប្រជុំជាមួយនឹងបុគ្គលិកថ្នាក់ខ្ពស់ជាចានរូបនេះបើតាមអ្វីដែលភ្នាក់ងារទស្សនាវដ្តី Hong Kong Economic Times ដកស្រង់បានពីប្រភពមិនបញ្ជាក់ឈ្មោះបើតាមការបញ្ជាក់ពីបុគ្គលដែលសុំមិនបញ្ជាក់ឈ្មោះម្នាក់បានឲ្យដឹងតិចថាលោកចេកម៉ាបានមកដល់ទីក្រុង Hong Kong តាំងពីប៉ុន្មានថ្ងៃមុនក៏ប៉ុន្តែគេមិនដឹងច្បាស់អំពីគោលដៅនៃដំណើរទស្សនកិច្ចរបស់លោកនៅឡើយទេ យ៉ាងណាមិញលោកចឹកម៉ាដែលគេស្គាល់ថាជាសហគ្រិនឆ្នាំជាងគេរបស់ប្រទេសចិនបានចាត់ផ្ដាល់បង្ហាញវត្តមានខ្លួនជាបណ្ដាបណ្ដាវិញនៅចុងឆ្នាំ2022ដែលគេបានឃើញលោកចំណាយពេលធ្វើដំណើរទៅក្រៅប្រទេសដូចជាទីក្រុងតូក្យូនិងទិជនបាត់នៅប្រទេសជប៉ុនហើយបន្ទាប់មកគឺនៅប្រទេសថៃដែលលោកបានទៅលេងកន្លែងលក់អាហារចម្រុះនិងកន្លែងហាត់ប្រដាល់ក្បាច់គុណមួយថៃជាដើមមុននេះផងដែរកាសែត The Financial Trump ក៏បានរាយការណ៍ផងដែរលោកក៏បានទៅទស្សនកិច្ចនៅអាមេរិកនិងអ៊ីស្រាអែលផងដែរ ស ोम រំលឹក <BRX>, ថ <Siros> <sharp deux> ាល <được kindergarten cruise> right ោកចេកម៉ាបានអវត្តមានពីទីសាធរៈបន្ទាប់ពីលោកបានធ្វើឲ្យរដ្ឋាភិបាលទីក្រុងបេកាំងខੰងសម្បាដោយអំឡងចំនួនកម្ពូលនៅក្នុងទីក្រុងសៀងហៃឆ្នាំ2020ដែលលោកចេកម៉ាបានរិះគន់ចំចំទៅលើនយោបាយកកចិនដែលមានរឹកពៀមិនសមរម្យមកលើក្រុមហ៊ុនបច្ចេកវិទ្យានានានៅក្នុងស្រុកនោះក្រុមហ៊ុន Twitter In ក្រុងនឹងបញ្ជប់បុគ្គលិកចំនួន50អ្នកបន្ថែមទៀតនៅក្នុងផ្នែកផលិតផលរបស់ខ្លួននៅក្នុងប៉ុន្មានសប្តាហ៍ខាងមុខនេះ នេះបើយងតាមការជិញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី19ខែមករាឆ្នាំ2023នេះចាប់តាំងពីដែលលោក Elon Musk ຫຼັງកັນដំណំាចិះផ្លូវការកាត់ពីចុងខែតុលាឆ្នាំ2022មករចនាសម្ព័ន្ធរបស់ក្រុមហ៊ុន Twitter ចិញ្ចានត្រូវបានផ្លាស់ប្តូរដោយនៅក្នុងនោះរួមមានការកោះកកាយបុគ្គលិកចិញ្ចានអ្នកចិញ្ចានអ្នកធ្វើការចាស់ថ្មីបូករួមទាំង CEO Twitter ផងដែរលើពីនេះទៅទៀតនោះលោក Elon Musk ក៏បានដាក់ចិញ្ចាននូវគោលការណ៍ បងប្រាក់មួយចំនួននៅ Twitter ផងដែរដែលត្រូវបានកេសកាត់ថាជាសញ្ញាធីកពកឃ្យូដែលតម្រូវឲ្យអ្នកប្រើប្រាស់បងប្រាក់ដើម្បីសម្គាល់សិតឬក៏ដូចជារដ្ឋសวัสดิភាពវិជនខលខូចផងដែរយ៉ាងណាមិញជុំវិញការបញ្ឈប់បុគ្គលនេះ Twitter មិនបានបញ្ជាក់នោះទេថាតើវានឹងដំណើរការចាប់តាំងពីថ្ងៃណាតទៅក៏ប៉ុន្តែទំនងជាមិនខុសពីរាល់ដងនោះទេដែលជាធំលាប់នឹងជួនដំណឹងដល់បុគ្គលជំនន់នៅក្នុងការបញ្ឈប់នោះ តាយនៈការចាប់ផ្ដើមមញ្ជប់បុគ្គលិកជាថ្មីម្ដងទៀតរបស់ Twitter នេះតំណងដោយទៅនឹងមូលហេតុមុនមុនអញ្ចឹងដែរគឺដើម្បីកាត់បន្ថយចំណាយនៅក្នុងក្រុមហ៊ុនដែលកំពុងតែប្រឈមមុខទៅនឹងការខ្វះខ្នាតទាំងនេះក៏ដោយសារតែវិនិយោគិនរបស់ក្រុមហ៊ុនធំធំចាចរចានបាននាំគ្នាដកខ្លួនចេញពីក្រុមហ៊ុន Twitter គ so <IM> ូបញ្ជាក់ផងដែរថាប្រាក់ចំណូលរបស់ Twitter សម្រាប់ត្រីមាសទី4កន្លងទៅនេះគឺបានធ្លាក់ចុះប្រហែលជា35%មកលើត្រឹមតែ1.25ពាន់លានដុល្លារតែប៉ុណ្ណោះដែលនិយោបត្តបត្តិពាណិជ្ជកម្មកំពូលបានបញ្បង្ហាញនៅក្នុងកិច្ចប្រជុំនោះក្រុមហ៊ុនបច្ចេកវិទ្យាអាមេរិក Apple បានជូនដំណឹងថានឹងបញ្ចេញកំណែ update iOS 16.3នៅអំឡុងសប្តាហ៍ក្រោយនេះដែលថាត់នៅចន្លោះពីថ្ងៃទី23ដល់ថ្ងៃទី28ខែមករាឆ្នាំ2023 អ្នកប្រើប្រាស់ iPhone 8ឡើងតទៅនឹងទទួលបាននូវមុខងារថ្មីថ្មីក៏ដូចជាជួយចូលទៅជੁੱលបញ្ហាមួយចំនួនដែលបានរៀបការកាលពីមុនមុនជីដើមសម្រាប់មុខងារថ្មីដែលលេចធ្លោជាងគេនៅក្នុង iOS 16.3ប្រកាសជាមុខងារ Security Key ដើម្បីអនុញ្ញាតឲ្យតពជាប់សារសវត្ថិភាពសម្រាប់កេណីនៃ Apple ID បាន អ្នកប្រើប្រាស់អាចយក USB flash drive ប្រភេទសវត្ថិភាពឬក៏ឧបករណ៍ NFC ប្រភេទសវត្ថិភាពមកធ្វើជាសារសម្ងាត់បានសម្រាប់ការពាក្យពីលឺ Apple ID របស់អ្នកប្រើប្រាស់បានមួយចន់ទៀតតែម្ដងបន្ទាប់ពីវាពាក្យសម្ងាត់ហើយ Apple មិនតន់មានគម្រោងបង្កើតសារសវត្ថិភាពនោះដោយខ្លួនឯងនោះទេដល់ឡាយពួកគេនឹងអនុញ្ញាតឲ្យតពជាប់ជាមួយនឹង Security Key របស់ ما Yubico ជាដើម Apple ក៏នឹងបន្ថែមរូប wallpaper ថ្មីមួយនៅលើ iOS 16.3ដើម្បីបរិបូរទៅវិប Black History Month ជាមួយនឹងខ្សែ Apple Watch ថ្មីផងដែរហើយក្រៅពីនេះ iOS 16.3ក៏នឹងចូលមកជួសជុលកំហុសនៅលើចំនួនមុនៗការ update កម្មវិធី Home សម្រាប់ HomePod ចំនួនទី2នឹងផ្សេងផ្សេងទៀត ជាមួយនឹងគ្នានេះ iOS 16.3នៅសប្ដាក្រោយនេះនឹងប្រើប្រាស់ក៏អាចរំពឹងទុកពីកំណែ update សម្រាប់ iPadOS 16.3 watchOS 9.3 tvOS 16.3និង macOS 13.2ដូចគ្នាសូមអគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update Today